មកបងប៉ូលីសបង បាទបាទអរគុណ អាយ៉ា មិនហើយបងអូនសុខសប្បាយអីទេហើយសុខភាពអី អត់អីទេបងយើងចំណាស់ចំណាស់ដែរវាថ្ងៃកាត់ថ្ងៃកោណា ទៅជាខ្ញុំចាស់ទៅសួរបងអូនអាយុបងអូនខ្ញុំវិញនេះ ធម្មតាទេបើខ្ញុំសួរបងមុនក៏សួរបងសួរខ្ញុំមុនទៅ ជាឈឺជង្គង់ដែរហ្នឹងណា ហ្នឹងហើយបង ហើយ មិនដែរបង ទេមកចង់ពឹងពាក់បងអូនបន្តិចអឺមកខ្ចីលុយពី2000 3000 បាទ 3000ខ្មែរ អត់ទេឥឡូវនិយាយចំទៅ3000ដុល្លារអញ្ចឹងហ្មងហ្នឹងហើយ អ3000ដុល្លារ 3000ដុល្លារ អឺអត់អីបងឲ្យបងឲ្យយកទៅធ្វើអី យកទៅដោះស្រាយជីវភាពខ្លះហើយមើលជង្គង់មើលអីខ្លះមានជំងឺ អូ ឥឡូវនិយាយចំមកថាខ្ចី3000អញ្ចឹងហ្មងទៅ អូ ហ្នឹងហើយ ហ្នឹងហើយបងអត់អីទេហ្នឹងចាំប៉ុន្តែចាំស្អែកណា បាទអើយអញ្ចឹងអរគុណ អោស្ពះស្អីសើគ្នាឯងរាប់រយឆ្នាំហើយបង សប្បាយចិត្តសប្បាយចិត្តពេកហ្នឹងហើយ បាទ អរគុណអរគុណបាទមិនគិតការប្រាក់ហ្នឹង អូការប្រាក់អីទេបងអើយសើតែគ្នាឯងរាប់រយឆ្នាំរាប់អានគ្នាបងឯងចេះតែពេចកពុកហ្នឹងគាត់អត់អីទេខ្ញុំឲ្យបង ចិត្តហ្នឹងហើយអញ្ចឹងអរគុណធំទៅវិញអរគុណអរគុណហើយចឹង បាទអូហើយចុះពីរអ្នកប្តីប្រពន្ធមិន អូបងខ្ញុំពីអ្នកប្តីខ្ញុំមកខ្ចីលុយបងបង អាខ្ចីលុយដែរ ចា អឺនាំបាទនាំគ្នាទាំងវងទាំងបានដូចហែកឋិនមកខ្ចីលុយហ្មង ចា ហ្នឹងហើយហើយខ្ចីហ្មងអើបើតិចតួចទេឲ្យដោយសារជួយបងច្រើនណាស់ហើយចឹងបើឯងទៅពី200បងជួយបានហើយយកធ្វើអីនោះ យកទៅរកស៊ីតិចតួចទៅបងទៅបងមេការជួយប្អូនទាំងពីរហ្នឹង ហ្នឹងឲ្យតែយកទៅរកស៊ីរកអីឬក៏ជួយគ្រួសារអីបងយកជួយបានហើយណាធម្មតាទេបងតែតែជួយតាមលទ្ធភាពបងដែរមិនមែនថានេះទេដូចបងយុទ្ធដូចអីអញ្ចឹងណាបាទហ្នឹងហើយហើយអញ្ចឹងម៉េចនៅបាយមកខ្ញុំពេលអី អត់អីទេអឺឲ្យទៅបានមកប្រញាប់យកទៅដោះស្រាយឲ្យអរគុណធំធំហើយ បាទអីបងតែ ជាបាទជំងឺ ហ្នឹងហើយតែដល់ស្អែកណា បាទបាទស្អែក តែចង់ថាឥឡូវនឹងបាយមកពេលបានទេ អត់អីទេចង់ពេលក្រោយចុះ អីឲ្យខ្ចីលុយហើយគាត់នឹងបាយមកពេលក៏មិនបានដែរ អរគុណធំធំហើយអរគុណធំធំ បាទហ្នឹងហើយចុះពីរអ្នកនោះមិនដែរអញ្ចឹងមកទាំងអស់គ្នាទៅទាំងអស់គ្នា ទៅទាំងអស់ អញ្ចឹងរួចខ្លួនបាយពេលវិញ ហ្នឹងហើយអញ្ចឹងជម្រាបលាសិនណា តោះ បាទអញ្ចឹងតែថាឲ្យលាសិនហើយ បាទអរគុណបងអរគុណណាអរគុណច្រើន បាទ និយាយទៅមករយៈហ្នឹងបងខ្វះខាតមែនទែនអញ្ចឹងទៅបងចង់មកសុំលុយដែលការពួកឯងទៅខ្ចីបងកាលមុនហ្នឹងណា អាថាម៉េចจะពាក់លុយលុយអីគេបងនឿនមកនេះមើលអ្នកបងលៀបគាត់ថាខ្ញុំខ្ចីលុយគាត់ហ៎ នេះមកខ្ចីលុយបងឯងណាណែពួកឯងពីរអ្នកប្តីប្រពន្ធហ្នឹងបងយុទ្ធហ្នឹងទៅខ្ចីលុយឯងនៅផ្ទះនោះមិនថាអត់មិន ខ្ញុំខ្ចីលុយបងឯងខ្ញុំខ្ចីលុយបាយពីកាលមិនបាយចោតខ្ញុំចឹងចិត្តខ្ញុំប្តឹងណាឥឡូវចេញណាខ្ញុំត្រូវការរកស៊ី ហ៎នឿន ខ្ចីម៉េចអាពេលនេះខ្ញុំខ្ចីហ្នឹងមានផោះតាងអត់មានក្រាស់ស្នាមអត់ទៅទៅ បងយុទ្ធអើយបងយុទ្ធ បាទអូលៀបមកអូអង្គុយលេងហើយសុខសប្បាយឥឡូវនៅណាណីដែរ អឺសុកទុកលេគ្នាបង អញ្ចឹង នេះពងមកបោកបញ្ជីស្នាមសម្រាប់បងណា ការងារហើយមកចេះឥឡូវនៅខាងណាខាងណីដែរ អូខ្ញុំពិបាករៀបរាប់បងឥឡូវហ្នឹងខ្ញុំវាពិបាកយ៉ាប់មែនតើបងអើយហើយថានេះមករកបងហ្នឹងណា អញ្ចឹងរកអីគេ ខ្ញុំមកនេះថាចង់ពឹងបង ពឹងរឿងអីដែរលៀន អូនិយាយទៅខ្ញុំមួយរយៈនេះខ្ញុំវាខាត់បងច្រើនមែនតើបងផ្ទះសំបែងដីធ្លីអីនឹងឡានអីខ្ញុំលក់អស់ហើយហើយនៅសល់តែម៉ូតូចាស់ហ្នឹងមួយអញ្ចឹងហើយសូមថាមកពឹងបងនេះគឺ ចេះទេគឺលុយដែលបងជំពាក់ខ្ញុំហ្នឹងគឺថាខ្ញុំចង់ឲ្យបងសងខ្ញុំតើបងអាចមានលទ្ធភាពកម្រិតណាដែលអាចជួយខ្ញុំវិញបានអញ្ចឹងណាបង រៀបឯងមកចំថ្ងៃនេះរៀបអើយអត់ហ្មងនិយាយស្វាទុកប្រហែលថ្ងៃនេះគឺអត់ហ្មងរៀបមែនតែបើខ្ញុំមានខ្ញុំជួយរំលោះសងហើយប៉ុន្តែអត់សោះហ្មងណាខ្ញុំក៏មានកំណត់ថាចង់សងរៀបដែរមិនមែនថាអីទេក៏ប៉ុន្តែខ្ញុំនឹងវាទាល់ដែររៀបអើយហ្នឹងហើយឥឡូវហ្នឹងសំបីដល់100លុយខ្មែរក៏គ្មានដែររៀបនិយាយប្រាប់ត្រង់មកនេះរៀបឯងមកចំពេលខ្ញុំអត់ហ្នឹងធ្វើម៉េចទេ បងនិយាយទៅបងជំពាក់ខ្ញុំយូរហើយខ្ញុំជួយបងក៏ខ្ញុំមិនដែលឃើញថាទាដែរតែដោយសារខ្ញុំវាខ្វះខាតខ្លាំងមែនទែនមកខ្ញុំដាច់ចិត្តមកសួរហើយខ្ញុំមកថាសុំបងសងលុយខ្លះហ្នឹងមិនមែនថានេះទេខ្ញុំមើលថាឃើញតែសម្បែងបងការងារបងឥឡូវក៏វារីកចម្រើនដែរអញ្ចឹងបើបងថាយ៉ាងណាបងអាចជួយខ្ញុំវិញខ្លះណាបងខ្ញុំទាល់មែនទែនខ្ញុំទាល់មែនទែននិយាយទៅបងជំពាក់ខ្ញុំយូរឆ្នាំដែរហើយខ្ញុំមកនេះក៏ខ្ញុំឃើញកម្រិតជីវភាពបងអីធូរធារជាងខ្ញុំអញ្ចឹងហើយខ្ញុំថាចង់ឲ្យបងជួយខ្ញុំបានខ្លះមកពួកខ្ញុំដោះស្រាយជីវភាពពួកខ្ញុំទៅបងនេះបងនោះវាពិបាកមែនទេបងបងនឹងស្រាប់ដូចខ្ញុំរៀបរាប់មកអញ្ចឹង ខ្ញុំក៏គិតឃើញអញ្ចឹងដែរលៀបអើយខ្ញុំគិតថាការជំពាក់លុយលៀបឯងហ្នឹងខ្ញុំក៏សងដែរប៉ុន្តែឥឡូវខ្ញុំវាអត់ ឥឡូវចេះបងខ្ញុំសុំវបងសុំវបងមែនតើដោយសារខ្ញុំវាពិបាកខ្ញុំពិបាកមែនទេខ្ញុំដល់ពេលអញ្ចឹងទៅខ្ញុំអត់ដឹងទៅរកពីណារកបងប្អូនផ្សេងផ្សេងក៏គេថាអត់តែអញ្ចឹងទៅខ្ញុំមានតែមករកបងហ្នឹងហើយបងជួយខ្ញុំតាមលទ្ធភាពមកបងណា លៀបឯងនៅតែមិនយល់នៅតែមិនស្ដាប់គ្នាខ្ញុំប្រាប់ឲ្យប្រាប់ទៀតថាខ្ញុំវាអត់បើខ្ញុំមានខ្ញុំសងហើយលៀបឯងយល់ហ៎ហេតុអីបាននិយាយមិនស្ដាប់គ្នាអញ្ចឹងមនុស្សចំណាស់នេះហើយបើខ្ញុំមានខ្ញុំមកហើយមិនតែនិយាយថាអត់អត់ដែរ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 អញ្ចឹងឥឡូវចេះទៅខ្ញុំអត់ចង់ស្ដាប់ពាក្យបកលៀបឯងច្រើនទៀតទេតើប៉ុណ្ណឹងបានហើយលៀបឯងចេះទៅជួយចេញ បងខ្ញុំគ្រាន់តែមកទាលុយខ្ញុំដែលបងជំពាក់ខ្ញុំតើហេតុអីក៏ពិបាកម្លេះចុះពេលដែលបងទៅខ្ចីខ្ញុំនោះខ្ញុំឲ្យបងស្រួលឲ្យបងដល់រីករាយនៅពេលដែលខ្ញុំមកទាបងបែរទៅជាសឡុតម្ចាស់បំណុលវិញ ខ្ញុំប្រាប់ថាឥឡូវនេះវាអត់ខ្ញុំបានពីណាយកមកសងឥឡូវខ្ញុំសួរលាបឯងបើខ្ញុំប្រាប់ថាអត់ហើយហេតុអីបានជានិយាយមិនស្ដាប់គ្នាសោះ តែមើលខ្ញុំមើលផ្ទះបងឯងនេះគ្រាន់បើជាងខ្ញុំសំទៅម្ចាស់មួយហ្នឹង វាមានតែផ្ទះនេះក៏ប៉ុន្តែលុយវាអត់ហើយបានលុយណាមកឲ្យលាបឯងហ៎បើវាអត់សោះនេះបើខ្ញុំមានមិនមែនឲ្យលាបឯងមកទាដល់ផ្ទះទេតែបើខ្ញុំមានខ្ញុំមកឲ្យហើយលាបឯងយល់ហ៎លុយបើប៉ុណ្ណឹងទៅចេញអត់ចង់រៀបរាប់អីច្រើនទេទៅខ្ញុំលបការងារខ្ញុំ អាលុយបើប៉ុណ្ណឹងមិនថោកទៀតទេបើអញមានអញសងហើយនៅមកទៀតដដែលដដែលដដែលនិយាយមិនចេះស្ដាប់គ្នា។